រុស្ស៊ីចាប់ដៃជាមួយចិនបើកយន្តហោះទម្លាក់គ្រាប់បែកល្បាតអាស៊ីប៉ាស៊ីហ្វិកជប៉ុនសហការជាមួយកូរ៉េខាងត្បូងតាមបណ្ដឹងមួយថ្ងៃពេញថ្ងៃទី 22ធ្នូពិភពលោកផ្ដោតយ៉ាងយកចិត្តទុកដាក់ពីស្ថានភាពនៅអាស៊ីប៉ាស៊ីហ្វិកនៅក្នុងខណៈដែលលំហមេឃសុទ្ធសឹងតែជាយន្តហោះហើយមិនមែនជាយន្តហោះស៊ីវិលទេគឺជាយន្តហោះចំបាំងនិងយន្តហោះទម្លាក់គ្រាប់បែកដែលប្រើប្រាស់សម្រាប់ការស៊ើបការឬក៏ល
ាតសហប្រតិបត្តិការយោធាជិតស្និទ្ធរវាងក្រុងមូស្គូនិងក្រុងប៉េកាំងខាងយោធារុស្ស៊ីគឺបានបង្ជូនយន្តហោះទម្លាក់គ្រាប់បែកយុទ្ធសាស្ត្រមីស៊ីលពង្រាយដែលមានម៉ាកទូ95ចំនួន1គូឯចិនបញ្ជូនយន្តហោះទម្លាក់គ្រាប់បែកដែលធ្លាប់ធ្វើពាណិជ្ជកម្មថាយន្តហោះនោះនឹងទម្លាក់គ្រាប់បែកទៅកាន់មូលដ្ឋានទ័ពគាំរបស់សហរដ្ឋអាមេរិកគឺយន្តហោះម៉ាក H6K រហូតដល់ទៅ4គ្រឿងតាមជប៉ុនឲ្យដឹងថាយន្តហោះទាំងនោះហោះលើសមុទ្រជប៉ុននិងសមុទ្រចិនខាងកើតដែលទីតាំងនៃសមុទ្រនេះគឺជាដែនដីនៃចំនួនដ៏រ៉ាំរ៉ៃរវាងជប៉ុនហើយនិងចិននៅជិតប្រជុំកោស៊ីនកាគូក៏ដូចជាឆ្ងាយបន្តិចគឺជិតនឹងព្រំដែនរវាងជប៉ុននិងរុស្ស៊ីនៃប្រជុំកោគូរីផងដែរទីទឹកតំបន់នោះត្រូវបានជប៉ុនអនុញ្ញាតឲ្យអាមេរិកបើកបោឆ្លងកាត់ដោយសេរីហើយរដ្ឋរុស្ស៊ីនិងអាមេរិកច្រើនប្រជុំនាវារវាងគ្នាជាញឹកញយផងដែរឆ្លើយតបចំពោះប្រតិបត្តិការនេះក្រសួងការពារជាតិរុស្ស៊ីបានចេញនូវសេចក្តីថ្លែងការណ៍មួយថានេះគ្រាន់តែជាបេសកកម្មរួមគ្នាក្នុងគោលដៅអភិវឌ្ឍន៍ពីជាដៃគូស៊ីជម្រៅរវាងចិននិងរុស្ស៊ីបង្កើតកម្រិតទំនាក់ទំនងយោធាទាំងពីរប្រទេសពង្រឹងសមត្ថភាពរួមនិងពង្រឹងស្ថិរភាពយុទ្ធសាស្ត្រក្រសួងក៏បានឲ្យដឹងទៀតថាល្បាតនោះមិនមានទិសដៅនៅខាងរដ្ឋទី3ឡើយបេសកកម្មការពីថ្ងៃអង្គារនោះត្រូវបានគេមើលឃើញថាជាការហោះទ្រង់ទ្រីធំលើកទី2លើកទី1កាលពីខែកក្កដាឆ្នាំ2019ហើយប្រទេសទាំងពីរក៏ល្បាតតំបន់ដូចគ្នានេះផងដែរប្រតិបត្តិការនេះក៏កើតក្រោយពីខែតុលាដែលលោកពូទីនបានមានប្រសាសន៍ថាគំនិតនៃការចងសម្ព័ន្ធភាពយោធានឹងរុស្ស៊ីមិនអាចមាននរណាកាត់ផ្តាច់បានទេពោលគឺមើលឃើញថាសញ្ញាយោធារវាងប្រទេសទាំងពីរធ្លាក់ចូលដល់ដំណាក់កាលមួយដែលត្រូវតទល់យ៉ាងលំបាកជាមួយនឹងសហរដ្ឋអាមេរិកពីពេលនោះមករុស្ស៊ីនិងចិនបានតែងតែលើកពីដៃគូយុទ្ធសាស្ត្រមកមានប្រសាសន៍ឲ្យបដិសេធរាល់លទ្ធភាពនៃការបង្កើតសម្ព័ន្ធភាពយោធាភ្លាមៗលោកពូទីនបានក៏សម្គាល់ការពីខែតុលាថាយោធាដ៏ស្រួចស្រាលទៅកាន់ចិននៅក្នុងគោលបំណងជួយប្រទេសមួយនេះឲ្យមានសមត្ថភាពការពារខ្លួនបានខ្ពស់តួយ៉ាងការផលិតរួមគ្នាប្រព័ន្ធជូនដំណឹងទុកជាមុននៃមីស៊ីលដែលគ្រោងនឹងសម្ពោធក្នុងពេលដ៏ឆាប់នេះរុស្ស៊ីបានស្វែងរកការអភិវឌ្ឍកាន់តែស៊ីជម្រៅជាមួយនឹងចិនក្រោយសង្គ្រាមត្រជាក់ជាពិសេសក្រោយពេលដែលមូស្គូត្រូវបានចាក់ឆ្ងាយពីទំនាក់ទំនងជាមួយនឹងអឺរ៉ុបដោយការសម្រេចចិត្តបញ្ចូលគ្រីមៀជាទឹកដីរបស់ខ្លួនហើយមានវិវាទជាមួយនឹងអ៊ុយក្រែនតាំងពីពេលនោះហើយការដែលរុស្ស៊ីត្រូវបានចោទថាមានការពាក់ព័ន្ធនឹងការបោះឆ្នោតសហរដ្ឋអាមេរិកឆ្នាំ2016រួមជាមួយនឹងបញ្ហាដទៃទៀតនៅក្នុងការហោះហើរជាបេសកកម្មរវាងមហាអំណាចនុយក្លេអ៊ែរទាំងពីរអគ្គសេនាធិការចម្រុះរបស់កូរ៉េខាងត្បូងដែលហៅកថា JCS បានឲ្យដឹងថាយន្តហោះយោធាចិននិងរុស្ស៊ីមិនមែនតិចតួចដោយសេចក្តីរាយការណ៍របស់ប្រទេសទាំងពីរឡើយគឺមានដល់ទៅ19គ្រឿងឯណោះដែលហោះទៅកាន់តំបន់នោះហើយយន្តហោះទាំង19គ្រឿងនោះបានហោះចូលក្នុងតំបន់កំណត់អត្តសញ្ញាណការពារដែនអាកាសរបស់ប្រទេសកូរ៉េខាងត្បូងកូរ៉េខាងត្បូងមើលឃើញថាប្រតិបត្តិការនេះដូចជាសមយុទ្ធរួមគ្នាមួយដែលជំរុញឲ្យកងទ័ពអាកាសធ្វើការវាយលុកដោយយន្តហោះចម្បាំងពោលគឺយន្តហោះរបស់ចិន4គ្រឿងចូលក្នុងតំបន់ការពារអាកាសអត្តសញ្ញាណការពារអាកាសកូរ៉េហៅកាត់ថា Cadis នៅលើសមុទ្រខាងកើតបន្ទាប់មកយន្តហោះរុស្ស៊ី15គ្រឿងឯនោះបានហោះពីភាគខាងជើងមកតែម្ដងយោធាកូរ៉េខាងត្បូងក៏បានជិះសេចក្តីថ្លែងការណ៍ថាយោធាចិនបានជួនដំណឹងដល់កូរ៉េខាងត្បូងក៏ពិតមែនថាយន្តហោះរបស់ខ្លួនបានធ្វើការវឹកហាត់ជាប្រចាំមុនពេលដែលយន្តហោះចិនចូលក្នុងតំបន់Cadis JCS បាននិយាយថានៅក្នុងសេចក្តីថ្លែងការណ៍ថាដូចជាសមយុទ្ធយោធារវាងចិននិងរុស្ស៊ីប៉ុន្តែតម្រូវឲ្យមានការវិភាគបន្ថែមទៀតករណីបែបនេះកាលពីខែកក្កដាឆ្នាំមុនយន្តហោះចម្បាំងកូរ៉េខាងត្បូងបានបាញ់ប្រមាណរាប់រយសិបគ្រាប់សម្ដៅទៅលើយន្តហោះយោធារុស្ស៊ីដែលយាមល្បាតដល់រួមជាមួយនឹងចិននេះនៅពេលដែលយន្តហោះនោះចូលដែនអាកាសកូរ៉េខាងត្បូងផងដែរម្ដងនេះប្រទេសជប៉ុនហើយនិងកូរ៉េខាងត្បូងតែម្ដងបានសហការរួមគ្នាបញ្ជាយន្តហោះដោយមិនប្រាប់អំពីចំនួនដែលខ្លួនបញ្ជូនយន្តហោះចម្បាំងទៅនោះទេក៏ប៉ុន្តែបញ្ជាក់ថាយន្តហោះទាំងចម្បាំងទាំងឡាយត្រូវទៅតាមរោគយន្តហោះទម្លាក់គ្រាប់បែករបស់រុស្ស៊ីនិងចិនដែលបានហោះបេសកកម្មល្បាតរួមគ្នានៅលើប៉ាស៊ីហ្វិកភាគខាងលិចការនេះបង្ហាញនៅទំនាក់ទំនងយោធាដ៏ស្អិតរមួតជាមួយនឹងជប៉ុននិងកូរ៉េខាងត្បូងត្រូវតទល់ជាមួយនឹងទីក្រុងមូស្គូ
nâng bê căng. Tiếp nét nghe xa rập bò rầm mênh châu đô bàn rì ca đời xong xong đầy. Cô xuông ca bì chì chập bòn thà con công lăng ca bìa khuôn rộng bọc công tòa bà ca rộng bò chập bòn. Đã bàn bùng rì dùn hò chấm băng đàm bây tam đã dùn hò bòm tùm lẹ của rộng bày. Họ nơi lừa có. Ta ca xì má ư có ca hai thà có độc đầu. Có tình đối trực bàn cực rộng đòi cổ rầy khẳng thủ bốn có bàn tái chập bòn có tiêm tiêm phòng đài. Dùn hò rù xì hai nâng chân bàn hò cát trọ xa mất mùi tiết cư chmua thà xì xì má. Thật nơi phía khẳng thủ bốn một phút này ô bà thuyết cổ rầy. Có đôi chết đồng bàn mùi này chết có Okinawa phía khẳng thủ bốn đại biên con tập Amerika rộp mơ nè chăm nơi tình nụ. Tiếp nhận nghe xa rộp bò rộng dòng hạp ảnh nốt bàn thay thà bà thuyết cổ rầy khẳng thủ bốn có bàn bạc bình nhạc dùn hò bàn tòa bì dùn hò rù xì nâng chân bàn hò mà căn đài nà ca rộp bọc luôn nực nông cổ đài thêm xâm rạp sản phíp đòi chạy đón bàn tòa bì bà thuyết tiếng bí bàn chlong cho đồng bòn cầm nọt đã tạo sinh án ca bì à ca cổ rầy khẳng thủ bốn đài chia sinh án đòi cổ rù thân ạ. กระทรวงการปีจีญี่ปุ่นก็โดยที่กระทรวงการบริเตโกเรคังทบงบานเตะตรงต่อการสมัครพิเคโรซีหนึ่งจันพลิมพลิมโดยปราบปุกเกธาประเทศต่างปีเมียนการปลื้มบารมด้วยคณีไกรอุปัตถวิหารนำมุ้ยไอหนึ่งการเลิงก็ทบานกระทรวงการปีเคโรซีบานตอบต่อการญี่ปุ่นนั่งกระไรคังทบงท่าประกาศการร่วมคณีนี้เมียนโกบ่มน้องดำใบอภิวัตหนึ่งทัวร์ซีจุ่มเร้อพิบจะได้กู้โรซีจมวยหนึ่งจันบงการไกรสะประเทศตะบัดการรวิ่งโยธีต่างปีปงริชสมัติพิบสำหรับสกรรมพิบรวมคณีปงรังสเตล พิจารณาให้กรมบารมีเพื่อไปสกัดกำเนิดเหมือนแบบปอนด์ดอลรอดเดตินุตีสำหรับกระทรวงการพิจิตรจันเบิ้งประกาศดัชอาหังกาแต่มาดองท่ากาฮาฮาเหมือนมาดาลอเมริกาปาตุงกิจหรือก็ชลองโจดอดดันได้ระบบกรายคันทบงสมบัยบันทึกคือกาฮาฮาระบบประเทศต่างปีกรุบตามกรุบกร้อมได้อากาศฉบับอันตรจินนะเฉลี่ยขนมสถานพิพีตัวหนึ่งปีในรอดดับบอลอาซีปาสฟิกหนึ่งเอราซีกระทรวงการประเทศสหรัฐอเมริกาสำหรับการควบคุมยังคลั่งจมพัวประเทศกรายคันทบงหนึ่งคิดคำเปรียงปลายระบบประเทศนี้ด
ន់កំណត់អត្តសញ្ញាណការភៀសដែនការរបស់ប្រទេសតាមរយៈការស្រេចប្រកាសរបស់ប្រទេសមួយនេះក្រសួងការបរទេសអាមេរិកបានថ្លែងថាការប្រញាចិត្តរបស់សហរដ្ឋអាមេរិកចំពោះកិច្ចការពារសម្ព័ន្ធមិត្តជាការការពារដ៏រឹងមាំដូចជាដាច់ថែបអ្នកនាំពាក្យក្រសួងការបរទេសអាមេរិកបានប្រាប់ទីភ្នាក់ងារសារព័ត៌មានកូរ៉េខាងត្បូងយងហាប់ថាសហរដ្ឋអាមេរិកគាំទ្រយ៉ាងខ្លាំងដល់សម្ព័ន្ធមិត្តកូរ៉េខាងត្បូងរបស់យើងនិងកង្វល់ទាំងឡាយទាក់ទងជាមួយនឹងប្រតិបត្តិការអាកាសដែលបង្កហេតុនេះពេលថ្មីៗនេះអ្នកនាំពាក្យរំលោភបានបន្ថែមថាសហរដ្ឋអាមេរិកកំពុងតែសម្របសម្រួលយ៉ាងជិតស្និទ្ធជាមួយនឹងសាធារណរដ្ឋកូរ៉េអំពីឧបទ្ទវហេតុនេះហើយអាមេរិកនឹងបន្តតាមដានស្ថានភាពនិងបញ្ចុះការប៉ុនប៉ងទាំងឡាយដើម្បីធ្វើឲ្យតំបន់នេះមានស្ថិរភាពជាដាច់ខាតឲ្យគូបញ្ជាក់ផងដែរថាការរំលោភចូលដែនអាកាសរបស់កូរ៉េខាងត្បូងពីសំណាក់ចិននិងរុស្ស៊ីតាមរយៈការអះអាងរបស់រដ្ឋសម័យគឺក្រោយតែមួយថ្ងៃបន្ទាប់ពីសេចក្តីប្រកាសព័ត៌មានមួយថាប្រមុខការពីជាតិកូរ៉េខាងត្បូងនិងអូស្ត្រាលីបានជួបពិភាក្សាគ្នាតាមទូរស័ព្ទជំរុញការផ្លាស់ប្តូរកិច្ចសហប្រតិបត្តិការលើវិស័យឧស្សាហកម្មជាពិសេសគឺក្នុងវិស័យការពីជាតិនៅក្នុងអំឡុងនៃការសន្ទនានោះគឺរដ្ឋមន្ត្រីក្រសួងការពីជាតិអូស្ត្រាលីអ្នកស្រី Linda Renol រដ្ឋមន្ត្រីក្រសួងការពីជាតិកូរ៉េខាងត្បូងគឺលោកស៊ុងវុកបានថ្លែងអំណរគុណចំពោះគ្នានិងបានរំលឹកអំពីការប្រយុទ្ធក្នុងសង្គ្រាមកូរ៉េឆ្នាំ1950-1953ដែលកាលនោះកូរ៉េខាងជើងនិងចិនស្ថិតនៅក្នុងសមរភូមិនោះហើយលោកក៏បង្ហាញក្តីសង្ឃឹមចំពោះការអភិវឌ្ឍបន្តទៀតនៃចំណងតាក់ទងទ្វេភាគីរវាងប្រទេសទាំងពីរគឺជិតដល់ខួប60ឆ្នាំនៃការបង្កើតទំនាក់ទំនងការទូតដែលអូស្ត្រាលីអាចនឹងផ្ដល់អំណោយជាពិសេសដល់កូរ៉េខាងត្បូងគឺកិច្ចព្រមព្រៀងយោធាតែគួរឲ្យដឹងថាជប៉ុននិងអូស្ត្រាលីបានមានកិច្ចព្រមព្រៀងយោធាថ្មីៗជាមួយគ្នាដែលនោះគឺជាកិច្ចព្រមព្រៀងលើកតិកាសញ្ញាការពារជាប្រវត្តិសាស្ត្រដែលអនុញ្ញាតឲ្យប្រទេសទាំងពីរពង្រឹងចំណងផ្នែកយោធាក្នុងអំឡុងពេលមានភាពតានតឹងកាន់តែខ្លាំងឡើងជាមួយចិនកតិកាសញ្ញានោះអនុញ្ញាតឲ្យកងកម្លាំងយោធាជប៉ុនហើយនិងអូស្ត្រាលីធ្វើដំណើរទៅប្រទេសទាំងពីរដើម្បីវឹកហាត់និងប្រតិបត្តិការយោធារួមគ្នាយ៉ាងណាក៏ដោយក្តីកិច្ចព្រមព្រៀងរវាងអូស្ត្រាលីនិងជប៉ុនបានធ្វើឲ្យចិនខឹងសម្បាថ្កោលទោសហើយថ្កោលទោសគឺតាមរយៈទូរទស្សន៍រដ្ឋចិនកំហុសថាការនេះច្បាស់ណាស់គឺសំដៅលើចិននៅបន្តធ្វើឲ្យមានការប្រឈមមុខដាក់គ្នារវាងប្រទេសនិងប្រទេសទាំងនេះនៅក្នុងតំបន់អាស៊ីប៉ាស៊ីហ្វិកហើយកាន់តែធ្វើឲ្យតំបន់អាស៊ីប៉ាស៊ីហ្វិកកាន់តែអាប់អួរដើម្បីទទួលបានព័ត៌មានទាន់ហេតុការណ៍ព្រឹត្តិការណ៍សំខាន់សំខាន់បទវិភាគគន្លឹះគន្លឹះព្រមទាំងប្រវត្តិសាស្ត្រសកលសូមចូល Subscribe Channel YouTube ព្រឹត្តិការណ៍ប្រចាំថ្ងៃ 7 Info